Honda Dream បានផ្លាស់ប្តូរថ្មីទាំងស្រុងនិងបំពាក់បន្ថែមដោយបច្ចេកវិទ្យាទំនើបៗហើយនាំយើងឆ្ពោះទៅកាន់យុគសម័យថ្មីដ៏អស្ចារ្យចង្កៀងមុខថ្មីប្រភេទ LED ចំនួនចុងក្រោយនឹងកាន់តែលេចធ្លោដោយភ្លើងដែលមាន LED បំពាក់បន្ថែមហើយស័ក្តិសមបំផុតសម្រាប់យុគសម័យទំនើប តាមថ្មីប្រណិតឥតខ្ចោះហុងចំដោយបន្ទះមាសឆ្អិនឆ្អៅរំលេចដោយផ្ទៃចំណិតពេជ្រដ៏មានតម្លៃសុខសាយនៃកិត្យានុភាពលឹះលុបប្រព័ន្ធបញ្ឆេះថ្មីជួយភ្លាមម៉ាស៊ីនដំណើរការភ្លាមធានាដល់ការចាប់ផ្ដើមធ្វើដំណើរយ៉ាងរលូនម៉ាស៊ីនថ្មីកម្លាំង 125cc បច្ចេកវិទ្យា PGM-FI ផ្ដល់នូវថាមពលខ្លាំងនិងសន្សំសំចៃប្រេងសាំងបានល្អឥតខ្ចោះ កុងទ័ររចនាមកថ្មីទាំងស្រុងរំលេចដោយវ៉ាន់មាសព័ទ្ធជុំវិញកុងទ័រកំណត់បាននូវអត្តសញ្ញាណថ្មីសម្រាប់យុគសម័យដ៏ត្រចះត្រចង់ចង្កៀងក្រោយរចនារូបរាងថ្មីកាន់តែប្រណិតកាន់តែទាក់ទាញផ្ដល់ពន្លឺច្បាស់ល្អផ្លាកកថ្មីនិងនិមិត្តសញ្ញា NCH ពណ៌មាសប្រណិតឥតខ្ចោះបន្ថែមនូវកិត្យានុភាពលើសលប់ សីមានថ្មីមានមិមិត្តសញ្ញា Dream ក្រុមមេរលើបរលងភ្លឺចាំងចាំងបន្ថែមភាពតេទៀងគ្រប់ជ្រុងជ្រោយប្រព័ន្ធបូមក្រោយអាចមូលបានពីតង់សម្រួលដល់ការទប់ទម្ងន់និងលំនឹងនៃការធ្វើដំណើររបស់លោកអ្នកហើយប្រព័ន្ធបូមមុខថ្មីធំជាងមុនជួយបង្កើននៅតុល្យភាពក្នុងការបើកបរបានល្អជាងមុននិងប្រសិទ្ធភាពខ្ពស់ក្នុងការចាប់ហ្វ្រាំងមានការធានារយៈពេល 2 ឆ្នាំឬ 25,000 គីឡូម៉ែត្រ All new Honda Dream, the arising of